នមិនបានឃើញខ្លួនក្លិនណោយមិនចាស់ខ្លួនពួននៅឯណាចង់ឃើញចង់យល់ចង់ស្គាល់ភេត្រាតើមិនចាំងគុណធាលយ៉ាងណាទៅក្លិននេះក្រអូបស្រូបមិនចេះណាយក្លិនប្រចាំកាយរបស់ស្រីពើបើសិនជាបានឃើញប្រានអីលើរៀមនឹងស្ទុទៅអង្វរសូមស្នើលាក់ខ្លួនដល់ណាជីវាបោតើបំណងអូដូចម្តេចដែររៀមខំស្រែកហៅហៅមានស្នេហ៍នៅតែស្ងាត់គ្មានលឺអីជាតិនេះប្រាថ្នាស្នេហាម្ចាស់ក្លិនកែវឲ្យបើសិនអូនមិនប្រណីនោះមុងជារៀមក្រំក្រៀមលូខ្សែបើមិនបានស្រីដោយក្តីបំណងគួអូនណានដល់ចិនរៀមរាលើពួនដល់ណាស្នេហាមៀងបងតាមមបងហើយប្រាណឲ្យបានឃើញផងបំណាញ់រៀមពងចងចិត្តលើស្នេហ៍លាក់ខ្លួនដល់ណាជីវាបោតើបំណងអូដូចម្តេចដែររៀមខំស្រែកហៅហៅមានស្នេហ៍នៅតែស្ងាត់គ្មានលឺអ្វីលាក់ខ្លួនដល់ណាជីវាបោតើបំណងអូដូចម្តេចដែររៀមខំស្រែកហៅហើយមានស្នេហ៍នៅតែស្ងាត់គ្មានលឺអ្វី